Good morning. នៅថ្ងៃនេះយើងនឹងពិចារណាជាមួយនឹងគ្នាយើងអំពីសេចក្តីមេត្តាករុណារបស់ព្រះអង្គ Thank you for being here this morning. ខ្ញុំសូមអរគុណដល់លោកអ្នកបងប្អូនដែលបានចូលមកថ្ងៃនេះហើយយើងជឿទៀតថាមិនមែនជាការចៃដន្យអ្វីទេដែលយើងមកថ្វាយបង្គំព្រះអង្គនៅថ្ងៃនេះ It is not a coincidenceThat you are here today. It's a blessing from God that we believe why we are here. យើងដឹងថាគឺជាព្រះពររបស់ព្រះអង្គដែលយើងបានជឿដល់ព្រះនាមព្រះអង្គដែលយើងបានមកថ្វាយបង្គំព្រះអង្គ Amen. When it comes to your relationship to God as an individual, ដែលយើងមកជួបជុំគ្នាមានការទំនាក់ទំនងជាមួយនឹងព្រះដោយផ្ទាល់ខ្លួនរៀងរៀងខ្លួនAnd to our relationship with God as a church, ហើយនឹងក្រុមជំនុំផងដែរ What would you say our greatest need today? តើអ្វីទៅដែលសំខាន់បំផុតដែលយើងទាំងអស់គ្នាត្រូវការនៅពេលនេះ What would that be? Not the money. មិនមែនថវិកាទេ Not a new car. មិនមែនឡានថ្មីទេNot a new home, មិនមែនផ្ទះថ្មីទេ What is it then? តើអ្វីទៅដែលយើងទាំងអស់គ្នាសប្តាហ៍នេះដែលយើងត្រូវការជាចាំបាច់ It's the mercy of God. គឺជាសេចក្តីមេត្តាករុណារបស់ព្រះអង្គជាការប្រោះប្រណីរបស់ព្រះអង្គដែលយើងទាំងអស់គ្នាត្រូវការនៅថ្ងៃនេះ Amen. Without it, we can never ever come close to God. បើសិនជាគ្មានសេចក្តីមេត្តាករុណានោះយើងមិនអាចចូលទៅជិតព្រះរបស់យើងបានទេSo I look it up. What is mercy? In the dictionary, what I mean by kindness, meaning people ประกอบด้วยจิตสุภาพ การโจชิตฝึกการล้อ Atiestrai disposition to forgive. Atiestrai ให้อดทนให้คนเดินตามเอาForbearance, ការអត់ធន់ការទ្រាំទ្រ and compassion គឺសេចក្តីមេត្តាករុណានឹងឯង In the Bible dictionary ងារបាយមកវចនានុក្រមនៅក្នុងព្រះគម្ពីរវិញបាននិយាយយ៉ាងដូចនេះ The outward manifestation of compassion Marathi, can you walk by that? The outwardManifestation of compassion. នៅក្នុងវចនានុក្រមព្រះគម្ពីរនិយាយពីសេចក្តីមេត្តាករុណាដែលបញ្ចេញឲ្យឃើញឲ្យយើងឃើញ God mercy is an aspect of his nature and his will for all mankind that is designed for one purpose.ទិដ្ឋភាពគំនិតដែលបញ្ចេញឲ្យយើងឃើញពីចរិតរបស់ព្រះចំពោះមនុស្សលោកសម្រាប់ប្រយោជន៍តែមួយគត់ What is that? តើក៏ប្រយោជន៍ To help those in need សេចក្តីមេត្តាករុណារបស់ព្រះអង្គនឹងដើម្បីជួយដល់អ្នកណាដែលត្រូវការ Mercy is a compassion to those who in trouble.សេចក្តីមេត្តាករុណានោះឯងដែលជួយដល់អ្នកណាដែលកំពុងតែមានបញ្ហា Even if the trouble is of their own making is your own fault ទោះជាយើងបានធ្វើខុសអ្វីមួយក៏ដោយដោយខ្លួនឯងដែលយើងបានប្រព្រឹត្តខុសអ្វីមួយនោះឯងដែលសេចក្តីមេត្តាករុណាបានចូលមកមិនបាច់ចាំគេធ្វើខុសគេជាចំពោះខ្លួនយើងដែលយើងមកធ្វើខុសនៅចំពោះអ្នកណាមួយឬមួយក៏ចំពោះព្រះអង្គតែម្ដងព្រះអង្គមានសេចក្តីមេត្តាករុណា And mercy is at the heart of the Christian faith ហើយសេចក្តីមេត្តាករុណានោះឯងគឺនៅក្នុងចិត្តគំនិតរបស់អ្នកជឿនោះតែម្ដងដោយសារសេចក្តីជំនឿនឹង Listen to what Paul has to say aboutសេចក្តីជំនឿ salvation ដែលបានសេចក្តីសង្គ្រោះនៅក្នុងអេពីសូតជំពូក2ខ4ហើយនិងខ5បាននិយាយយ៉ាងដូចនេះ There's an English right there I'm going to read ខ្មែរចំពោះអស់លោកអ្នកបងប្អូនប៉ុន្តែព្រះដែលទ្រង់មានសេចក្តីមេត្តាករុណាដ៏លើសលប់
ប្រថុយមកពាក្យលឹះលប់នឹងទៀតសំខាន់ណាស់អស់លោកអ្នកបងប្អូនដោយព្រោះសេចក្តីស្រឡាញ់ជាខ្លាំងដែលទ្រង់មានដល់យើងរាល់គ្នាក្នុងការដែលយើងនៅស្លាប់ក្នុងការរំលងនៅឡើយការរំលងគឺជាអំពើបាបដែលយើងបានធ្វើខុសនៅចំពោះទ្រង់នោះទ្រង់បានប្រោះឲ្យយើងរាល់គ្នាបានរស់ជាមួយនឹងព្រះគ្រីស្ទគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះ God is not just merciful. He is rich in mercy. Amen. There's a mother sought a pardon for her own son, only one son, to the king. មានម្ដាយម្នាក់ដែលគាត់មានកូនប្រុសតែម្នាក់ហើយគាត់សូមអង្វរដល់ស្ដេចឲ្យត្រង់មេត្តាអភ័យទោសដល់កូនរបស់គាត់ផងដែលគាត់កូនរបស់គាត់បានធ្វើខុសហើយស្ដេចនោះបាននិយាយយ៉ាងដូចនេះ He said that this is what his second offense ថាកូនគាត់នឹងបានធ្វើបាត់អុកក្រិតមួយមានពីរដងរួចមកហើយ And justice demand his death. I don't ask for justice. Demand his mother. I plead for mercy. Khnyom som ong vo. The king said, he does not deserve mercy. ប្រកាសហើយ It would not be mercy if he deserved it. And mercy is all I ask for. គាត់ថាបើសិនជានិយាយរោគសេចក្តីមេត្តាករណានោះមិនសមមែនមិនត្រូវទេប៉ុន្តែនៅពេលនេះគាត់សូមឲ្យគាត់មានសេចក្តីមេត្តាករណាដល់កូនគាត់វិញ And then the king said, I will have mercy for your son. And then her son គាត់បានរួចខ្លួនទៅគាត់ថាស្ដេចក៏បានថាអូខេខ្ញុំយល់ព្រមខ្ញុំមានសេចក្តីមេត្តាករណាដល់កូនអ្នកឯងសូមឲ្យកូនអ្នកឯងទៅចុះ Would you please stand in honor of God's word? សូមមកលោកអ្នកបងប្អូនក្រោកឈរឡើងនៅពេលនេះយើងនឹងអានជាមួយនឹងគ្នានៅក្នុងគម្ពីររ៉ូម ជំពូក 12 Romans 12:1 ដូច្នេះអស់លោកអ្នកបងប្អូនហើយស្វាគមន៍គាត់ថាខ្ញុំទូលមានអ្នករាល់គ្នាដល់សេចក្តីមេត្តាករណានៃព្រះឲ្យបានថ្វាយរូបកាយរូបកាយរបស់យើងទាំងអស់គ្នាទុកជាយ៉ាញ់បូជារស់ហើយបរិសុទ្ធដែលគប់ព្រះហឫទ័យដល់ព្រះ ជាការគោរពនៃអ្នករាល់គ្នាដែលមានទំនោរព្រះបព្តាដែលគង់នៅឋានសួគ៌ព្រះអង្គឲ្យទុំគុំសូមអរព្រះគុណទ្រង់សូមព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់មកគង់នៅសន្តិដ្ឋនៅជាមួយកូនទាំងអស់គ្នានៅពេលនេះសូមឲ្យកូនទាំងអស់គ្នាបានទទួលយកសេចក្តីមេត្តាករណារបស់ព្រះហើយជឿនិងទុកចិត្តដល់ទ្រង់ដែលអស់អំពីចិត្ត Heavenly Father, thank you for allowing us to be here and help us to understand that how much you love, how much you care for each and every one of us. Please forgive us for our sin. In Jesus' name we pray. Amen. Have you ever noticed that people are willing to sacrifice for the thing that they really want? When you're thirsty or hungry for something, you will do whatever it takes to fulfill that desire. There's nothing can stand your way. There is no limit to what we will do or give up or what we are willing to sacrifice to get what we want. There is no limit to what we will do or give up or what we are willing to sacrifice to get what we want.
You know, in America, many people want to live in the American dream. នៅសហរដ្ឋអាមេរិកនេះយើងតែងតែនិយាយថាយើងចង់នៅឲ្យបានល្អដូចជាអាមេរិកកាំងដែរគេរស់នៅកាជាអ្នកមានមួយ You want to buy a house. You want to buy a new car. You want to have a great vacation. ថាយើងចង់ទិញផ្ទះយើងចង់ទិញឡានថ្មីយើងចង់ដើរលេងកន្លែងណាមួយដែលល្អជាងគេ And they have to sacrifice to achieve that.ដូច្នេះគេត្រូវតែខំអ្វីមួយធ្វើអ្វីមួយដើម្បីឲ្យបានទទួលការនោះ They will put in overtime, they will go an extra mile, they will stay late, they will even work through their lunch, they even work through their sickness just to get what they desire.គេសុកចិត្តធ្វើការ overtime ហួសម៉ោងគេសុកចិត្តធ្វើទោះជាឈឺក៏នៅតែធ្វើដើម្បីគេចង់បានរបស់អ្វីមួយ So now what are you willing to sacrifice for God ចំពោះលោកអ្នកលោកអ្នកបងប្អូនវិញតើអស់លោកអ្នកបងប្អូនសុកចិត្តធ្វើអ្វីលះបង់អ្វីដើម្បីនឹងសម្រាប់ព្រះ What are you willing to do to glorify his name? តើអស់លោកអ្នកបងប្អូនសម្រេចនឹងធ្វើអ្វីដើម្បីនឹងលើកសេរីល្អរុងរឿងដល់ព្រះ You see, នៅពេលនេះ you can't make anybody worship God. But one day will happen. អស់លោកអ្នកបងប្អូនសូមបានជ្រាបថានៅពេលនេះយើងមិនអាចបង្ខំអ្នកណាមួយឲ្យថ្វាយបង្គំព្រះបានទេប៉ុន្តែថ្ងៃមួយការនឹងត្រូវកើតឡើងRight now, it's just a voluntary action. នៅពេលនេះយើងសម្រេចចិត្តខ្លួនយើងមកក៏មកតែយើងធ្វើក៏ធ្វើតែ But you should do it because you want to please God. តែយើងគួរណានឹងធ្វើដើម្បីនឹងយើងឲ្យបានលើកតាមព្រះអង្គសព្វប្រាទេ The objective, the goal of Christian spiritually is not information. Listen to me one more time. The objectiveOf Christian spirituality is not information. សូមអស់លោកអ្នកបងប្អូនថាគោលដៅដែលជាអ្នកគ្រីស្ទានមិនមែនជាដំណឹងទេមិនមែនជាព័ត៌មានមិនមែនជាអ្វីដែលយើងបានដឹងឮនោះទេ It is transformation. គឺជាការផ្លាស់ប្ដូរជីវិតរបស់យើងរាល់គ្នាវិញ To be like Christ ឲ្យដូចជាព្រះគ្រីស្ទ Too many Christians today got so much information without any transformation ពួកអ្នកជឿសពថ្ងៃជិះមានជាច្រើនណាស់ដែលធ្លាប់ឮធ្លាប់ដឹងអំពីព្រះបន្ទូលរបស់ព្រះអង្គហើយប៉ុន្តែអត់មានការផ្លាស់ប្ដូរទេ By the mercy of God ដោយសារសេចក្តីមេត្តាករុណានៃព្រះ You know if we are in court today បើសិនជាយើងនៅក្នុងតុលាការនៅថ្ងៃនេះ right ព្រះyeahIt was being presented to us. Why should we worship God? Why we should be a servant of God? បើសិនជាយើងនៅមន្ទីរអន្តរការណ៍នៅពេលនេះហើយបើគេមានសំណួរវិញហេតុអ្វីបានយើងថ្វាយបង្គំព្រះអង្គហើយបើអ្វីបានជាយើងជាអ្នកបម្រើព្រះអង្គ We should be convinced to us that we are living a living sacrifice for God. ឲ្យយើងបានសម្ដែងឲ្យយើងដឹងថាហេតុដែលយើងបានជាអ្នកបម្រើព្រះអង្គនោះរបៀបណានោះយើងគួរតែទុកចិត្តព្រះអង្គហើយជឿហើយថ្វាយរូបកាយរបស់យើងជាយាចាញ់បូជាសម្រាប់ព្រះ You should have been in Sunday school. យើងគួរណានឹងទៅថ្វាយបង្គំព្រះអង្គនៅពេលថ្ងៃអាទិត្យរៀនជាមួយគ្នាIt was no other reason than mercy of God. Kmien mul hat avai krai pi sekdai metta karana robas preah lai. You should be glad that you are here this morning if for no other reason than the mercy of God. Jeung ko jeung tha jeung ko nang mok ti ni dai mien amno thvai mokom prang na tngai ni. Kmien mul hat avai krai pi metta karana robas prang laiYou know, His mercy watch over you all night long. ដោយសារសេចក្តីមេត្តាករុណារបស់ព្រះផងបានមើលថែរក្សាអស់លោកអ្នកបងប្អូនមកយប់ហើយដែលពេលយើងគេងមកយប់ហ្នឹង។ដោយសេចក្តីសុខសាន្ត His mercy woke you up this morning, right? ដោយសារសេចក្តីមេត្តាករុណារបស់ព្រះផងបានអស់លោកអ្នកបងប្អូនមកក្រោកនៅពេលព្រឹកនេះ។
His mercy lets you breathe the next breath. ដោយសារសេចក្តីមេត្តាករុណារបស់ព្រះអង្គអស់លោកអ្នកបងប្អូនបានដកដង្ហើមម្ដងទៀត His mercy look beyond your faults and look at your potential. ព្រះអង្គបានមើលដោយសារសេចក្តីមេត្តារបស់ព្រះអង្គបានមើលហួសពីសេចក្តីកំហុសរបស់យើងហើយព្រះអង្គដឹងថាយើងមានភាពអ្វីល្អមួយដែលចេញមកពីយើងវិញដែលអាចយើងធ្វើទៅបានអស់លោកអ្នកបងប្អូន Our God is merciful church សូមអស់លោកយល់ឲ្យដឹងពិតប្រាកដថាព្រះរបស់យើងមានសេចក្តីមេត្តាករុណាមានការលើកលែងទោសឲ្យអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំ There was this man was dying in his bed មានលោកម្នាក់គាត់រៀបនឹងស្លាប់ហើយ And then there's another man came by and it's a brother came by and asked him Brother និយាយទៅជាមួយអ្នកដែលជិតស្លាប់នឹងថា Are you going to receive a reward of your labor ថាតើអ្នកនឹងបានទទួលរង្វាន់ដែលអ្នកកំពុងតែធ្វើបានរួចធ្វើការមករហូតមកដល់ជិតស្លាប់នឹង And he humbly replied to that guy that man គាត់បានឆ្លើយទៅដោយដាក់ខ្លួនបានប្រាប់ថា Brother, I am going to receive mercy of God. គាត់បានឆ្លើយទៅលោកនឹងវិញគាត់ថាខ្ញុំនឹងបានទទួលរង្វាន់ដ៏ពិសេសគឺសេចក្តីមេត្តាករុណារបស់ព្រះអង្គនោះឯង You know, Roman 12:1, មិញដែលខ្ញុំអានជូនខ្ញុំ And another version that make it easier for us to understand. មាន version មួយទៀតដែលនិយាយប្រាប់នឹងនៅក្នុង Roman 12:1-2 នឹងនិយាយយ៉ាងដូចនេះ So here what I want you to do. នេះលោកសម្រាប់ពលគាត់ចង់បញ្ជាក់ប្រាប់យើងថា God helping you. ព្រះបានជួយអស់លោកអ្នកបងប្អូនហើយ Take your everyday ordinary life.You're sleeping, eating, working, going anywhere. The ថាយើងរស់នៅសប្តាហ៍នេះយើងទោះយើងគេងក៏ដោយយើងញ៉ាំក៏ដោយយើងធ្វើការក៏ដោយ And walking around life and place it before God as an offering. នេះនៅក្នុង Roman ចំពុក 12 ខ 1 នឹងដែរប៉ុន្តែយើងនិយាយឲ្យបកស្រាយឲ្យស្រួលយល់ជាងនឹងទៅទៀតថាឲ្យយើងពេលដែលយើងធ្វើអ្វីក៏ដោយសូមឲ្យយើងយកទាំងអស់នោះថ្វាយដល់ព្រះអង្គវិញការអ្វីក៏ដោយដែលយើងធ្វើសពថ្ងៃសូមឲ្យយើងបានថ្វាយដាច់ទៅដល់ព្រះអង្គវិញ God mercy mean forgiveness for wicked សេចក្តីមេត្តាករុណាព្រះអង្គមានន័យថាព្រះអង្គអត់ទោសឲ្យដល់មនុស្សអាក្រក់មនុស្សកំណាចមនុស្សបានធ្វើខុសនៅចំពោះទ្រង់ sinful people like you and meគឺជាមនុស្សបាបដូចជាអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែលព្រះអង្គបានអត់ទោសឲ្យនោះហើយគឺជាសេចក្តីមេត្តាករុណារបស់ព្រះអង្គ I'm sorry you see if God's mercy only forgive just a little សូមបងប្អូនពិចារណាបន្តិចទៀតបើសិនជាព្រះអង្គអត់ទោសឲ្យយើងតែបន្តិចទៅវិញនោះ You and I are very very in deep trouble យើងទាំងអស់គ្នានឹងប្រកាសជាពិបាកណាស់បើសិនជាព្រះអង្គអត់ទោសឲ្យយើងតែបន្តិចBut that's what we are like sometimes, isn't it? ចំពោះអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំជួនកាលខ្លះយើងដូចនោះឯងយើងអត់ទោសឲ្យប៉ុន្តែអត់ទោសឲ្យតែមកបន្តិចទេយើងទុកខ្លះ We can forgive just a little. We find it hard to forgive much. យើងដូចពិបាកណាស់អត់ទោសទាំងអស់អត់ទោសឲ្យបន្តិចស្រួលណាស់But if that is true of God's mercy, then I am in a very serious trouble. បើសិនជាការនឹងជាការពិតចំពោះព្រះវិញសេចក្តីមេត្តារបស់ព្រះអង្គតាមបន្តិចនេះចំពោះខ្ញុំនឹងខ្ញុំប្រកាសជាពិបាកហើយខ្ញុំ Mercy of God come to us without limit. សេចក្តីមេត្តាករុណារបស់ព្រះអង្គគ្មានព្រំខែងទេគ្មានកម្រិតទេនៅក្នុងគម្ពីរសាមជំពូក8ខ5ដែលលោកមរារីគាត់បានអានរួចមកហើយ For you Lord are good ស្តេចដាវីតគាត់បាននិយាយថាព្រះអង្គម្ចាស់អើយទ្រង់ល្អទ្រង់បំរុងតែនឹងអត់ទោសព្រះអង្គរៀបចំស្រេច
ព្រះអង្គចាំតែអត់ទោសដល់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំពេលណាយើងធ្វើខុសព្រះអង្គអត់ទោសឲ្យពេលណាយើងធ្វើខុសព្រះអង្គអត់ទោសឲ្យក៏មានសេចក្តីសប្បុរសជាបរិបូរណ៍ចំពោះអស់អ្នកណាដែលអំពាវនាវដល់ទ្រង់ចំពោះអស់អ្នកណាស្ដាប់ពាក្យនឹងអស់អ្នកណាដែលអំពាវនាវដល់ទ្រង់សេចក្តីសប្បុរសរបស់ទ្រង់បរិបូរណ៍ណាស់ Lord you are good and ready to forgive and abundant in mercy to all those who call upon him.David's talk about abundant love. នេះគឺលោកស្ដេច David ក៏បាននិយាយអំពីសេចក្តីស្រឡាញ់ដ៏បរិបូរណ៍របស់ព្រះអង្គនៅក្នុងខ5ហ្នឹង When David say that he know God's mercy, he know he's full of love. លោកស្ដេច David គាត់យល់ច្បាស់ថាសេចក្តីមេត្តាករុណារបស់ព្រះអង្គធំមហិមាមិនអាចនឹងយល់បានចំពោះគាត់សេចក្តីស្រឡាញ់របស់ព្រះអង្គធំធេងណាស់ So great that God's mercyIt's almost inexpressible. ដោយសារសេចក្តីមេត្តាករុណារបស់ព្រះអង្គខ្លំធំមែនទែនដែលយើងមិននឹកស្មានបានផង So God's mercy has no limit. សេចក្តីមេត្តាករុណារបស់ព្រះអង្គគ្មានកម្រិតឡើយ Amen. And there's no one, none, who is beyond the saving power of Jesus Christ. គ្មានអ្នកណាម្នាក់ដែលអាចប្រសើរជាងអំណាចរបស់ព្រះសេចក្តីសង្គ្រោះរបស់ទ្រង់ឡើយ No one. So why is it so important for us to grasp? ហេតុអ្វីបានជាសំខាន់ម្ល៉េះចំពោះយើងដែលឲ្យយើងទាំងអស់គ្នាបានយល់ពីអត្ថន័យនេះ The answer is that because of us, because of our need of it. Because យើងទាំងអស់គ្នាត្រូវការសេចក្តីមេត្តាករុណារបស់ព្រះអង្គថ្ងៃនេះ Amen.The Bible បានបញ្ជាក់ប្រាប់យើងយ៉ាងដូចនេះទៀតថា The Bible paint a picture of our life without Christ បានតែសេនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គថាបើសិនជាយើងអត់បាននៅជាប់ក្នុងព្រះគ្រីស្ទគឺយ៉ាងម៉េច This is what Jesus said We are dead យើងទាំងអស់គ្នាស្លាប់បើសិនជាយើងអត់នៅជាប់ជាមួយនឹងព្រះគ្រីស្ទទេ You cold? I'm cold We are enslaved to sin ព្រះយេស៊ូវបានមានបន្ទូលថាយើងបានជាមនុស្សមានបាបជាប់នៅក្នុងឆ្លងមានជាប់នៅអំពើបាប We are children of the devil surely not ថាយើងជាកូនរបស់ខ្មាំងសត្រូវរបស់យើងទៀត Yes children of the devil បើសិនជាព្រះគ្រីស្ទមិនមែនគង់នៅជាមួយយើងយើងជាកូនរបស់អរិយសត្វទាំងហើយWe should identify that. ហើយបើជាយើងហ៊ានថាអញ្ចឹងពីនេះជាព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងគម្ពីរទំនុកដំណកាងនឹងដែរខ13បានប្រាប់យើងយ៉ាងច្បាស់ថាត្បិតទ្រង់មានសេចក្តីសុខសប្បុរសចំពោះយើងខ្លាំងចំពោះយើងទាំងអស់គ្នាទ្រង់បានប្រោះប្រលឹងឲ្យយើងទាំងអស់គ្នាបានរួចពីណាពីឋានឃុំប្រលឹងមនុស្សស្លាប់បើសិនជាយើងអត់បាននៅជាប់ជាមួយនឹងព្រះអង្គយើងនឹងនៅឋានឃុំប្រលឹងមនុស្សស្លាប់មានន័យយ៉ាងដូចនោះឯងWithout Christ, we would find ourselves in the depth of the grave. បើសិនជាគ្មានព្រះគ្រីស្ទគង់នៅជាមួយនឹងយើងទេនោះយើងបានជាប់ធ្លាក់ជាប់ទៅក្នុងរណ្ដៅនៃមនុស្សស្លាប់ But to get out of this requires something special, something big.ដើម្បីឲ្យយើងបានរួចចេញពីរណ្ដៅនៃឋានគុំប្រលឹងស្លាប់នោះមានអ្វីមួយយ៉ាងអស្ចារ្យអ្វីមួយធំគឺអ្វីតើ It's the mercy of God គឺសេចក្តីមេត្តាករុណារបស់ព្រះអង្គនោះឯង It's not enough just to know that he is God of mercy មិនត្រឹមតែឲ្យយើងថាយើងដឹងហើយថាព្រះអង្គជាសេចក្តីមេត្តាករុណានឹងមិនទាន់គ្រប់គ្រាន់ទេ We need to know who is available toតើសេចក្តីមេត្តាករុណានឹងបានអាចផ្ដល់ទៅរកទៅដល់អ្នកណាខ្លះបាន You see if it is not available to me I might well just forget this and go home បើសិនជាមិនបានមកខ្ញុំមិនបានទទួលទេពីសេចក្តីមេត្តាករុណានេះនោះទេនោះខ្ញុំមិនឈរនៅទីនេះមិនបានមានប្រយោជន៍អ្វីទេ So who then is the great mercy available to តើសេចក្តីមេត្តាករុណាចំពោះអ្នកណា
នៅក្នុងខ5យើងនឹងបានឃើញ it's available to all គឺបាននិយាយប្រាប់យើងថាការដែលសេចក្តីមេត្តាករុណានឹងបានមកចំពោះទាំងអស់គ្នាទាំងអស់គ្នាដែលទ្រង់សព្ទាថាឲ្យមនុស្សទាំងអស់បានសង្គ្រោះអេមែនឲ្យបានសង្គ្រោះទាំងអស់គ្នាAnd as for us as a church, as a believer, as a follower of Christ, we need to proclaim that mercy. អស់លោកអ្នកបងប្អូនដែលយើងជាអ្នកជឿព្រះអង្គសប្តាហ៍នេះយើងនេះជាភារកិច្ចរបស់យើងនឹងឯងដែលយើងត្រូវទៅចែកចាយទៅប្រាប់គេអំពីសេចក្តីមេត្តាករុណានោះដល់អ្នកឯទៀត No one, not one is beyond God's mercy. គ្មានអ្នកណាមួយឡើយផុតពីសេចក្តីមេត្តាករុណារបស់ទ្រង់ But you mustBut you must call on his name. អ្នកណាក៏ដោយត្រូវតែបានស្វែងរកព្រះហឫទ័យរបស់ព្រះអង្គ Amen. The mercy of God is also guaranteed to anyone. ហើយជាព្រះករុណារបស់ព្រះអង្គនោះក៏ជាកិច្ចព្រមព្រៀងរវាងយើងហើយនឹងព្រះដែរព្រះអង្គបានសន្យាចំពោះយើងទាំងអស់គ្នា It's a guarantee នៅក្នុងខ7បានប្រាប់យើងឲ្យយើងដឹងថាព្រះអង្គបានមានសេចក្តីកិច្ចព្រមព្រៀងចំពោះយើងថាព្រះអង្គនឹងសន្យានឹងឲ្យមកយើងហើយអស់អ្នកណាដែលស្វែងរកព្រះអង្គនៅក្នុងខ7 And I'm going to close this in a minute In the day of my trouble I will call upon you for you will answer me That is the guarantee ដល់លោកអ្នកបងប្អូននៅក្នុងខ7នឹងបានថានៅថ្ងៃវេទនានៅថ្ងៃដែលអស់លោកអ្នកបងប្អូនមានសេចក្តីល្បួងនៅថ្ងៃដែលអស់លោកអ្នកបងប្អូនខ្វះអ្វីមួយអត់មានបញ្ហាអ្វីមួយសូមឲ្យយើងបានអំពាវនាវដល់ព្រះអង្គនោះព្រះអង្គនឹងឆ្លើយតបអ្វីក៏ដោយព្រះអង្គនឹងឆ្លើយតបមកយើង There's no question of doubt in David's mind សូមឲ្យយើងយល់ទៀតថាស្ដេចដាវីតគាត់អត់មានចម្ងល់អីគាត់ជឿពិតប្រាកដថាព្រះអង្គនឹងឆ្លើយនៅសំណូមពររបស់គាត់ហើយក៏ឲ្យយើងទាំងអស់គ្នាដឹងទៀតថា this is for there's no difference between សាសន៍ខ្មែរអូសាសន៍យួនអូសាសន៍អាមេរិកាំង there's no difference between Jews and Gentile our lord has richly blessed to all who call upon him ព្រះអង្គទ្រង់សព្ទាទេដល់អស់អ្នកណាដែលស្វែងរកព្រះអង្គអស់អ្នកណាដែលហៅរកព្រះអង្គនោះនឹងបានសង្គ្រោះព្រះយេស៊ូវបានមានបន្ទូលថា whoever comes to me I will never drive them away នៅក្នុងគម្ពីរយូហានជំពូក3ជំពូក6ខ37ព្រះយេស៊ូវបានមានបន្ទូលថាហើយអ្នកណាដែលមកឲ្យខ្ញុំមិនដែលបោះបង់ចោលទៅក្រៅឡើយនេះគឺជាសេចក្តីសន្យា This is assurance It's one of the great problem for a believer today កិច្ចសន្យានេះការធានាអះអាងនេះជាការមួយដែលធ្វើឲ្យមានការពិបាកចំពោះអ្នកជឿព្រះអង្គសប្តាហ៍ថ្ងៃនេះ Can you identify that អស់លោកអ្នកបងប្អូននឹងមិនក៏យើងមានការពិបាកម្លេះមិនក៏យើងអត់ទទួលនៅសេចក្តីសន្យារបស់ព្រះអង្គបាន Because sometimes we would say that I am not sure Would you say that Can God really love me? Can God answer my prayer?Where are you God? យើងអាចយើងមិនព្រមយើងមានបញ្ហានឹងសេចក្តីសន្យារបស់ព្រះអង្គនេះដោយសារយើងដឹងថាតើព្រះនៅឯណាទៅពេលណាដែលយើងចង់បានអ្វីមួយព្រះអង្គមិនឆ្លើយមកយើងកន្លែងនឹងអាចដែលធ្វើឲ្យយើងពិបាកនឹងទទួល What do you think how David feel? តើអស់លោកអ្នកបងប្អូនគិតមើលចំពោះស្ដេច David វិញតើគាត់គិតយ៉ាងម៉េចទៅចំពោះស្ដេច David he had all sort of trouble គាត់មានបញ្ហាសពគ្រប់តាំងពីគាត់ក្មេងរហូតដល់គាត់បានធ្វើជាស្ដេចទោះជាគាត់ធ្វើស្ដេចក៏នៅតែគាត់មានបញ្ហា He was chased he was threatened his life had been in danger all his life ចំពោះគាត់គេមានដេញតាមគាត់គេមានការសម្លុតកំហែងគំរាមកំហែងចំពោះគាត់នៅក្នុងជីវិតរបស់គាត់មានស្ថានភាពគ្រោះថ្នាក់ជារៀងរាល់ពេលវេលាEven his own son had been out to get him. ទិសជាកូនរបស់គាត់ក៏ដោយក៏គាត់ចង់សម្លាប់ស្ដេចដាវីតដែរកូនរបស់គាត់សោះគាត់មានបញ្ហា But let's read verse 7 one more time. ថាយ៉ាងម៉េច?
He believed that in the day of my trouble, I will call upon you and you will answer me. We need to believe in the Bible. That is the problem we have when we lack assurance. But the Bible tells us clearly that God's mercy is assured. But sometimes we feel that He's not. We are unable to take God's word. The mercy of God is guaranteed. I pray that you trust Him with all of your heart, your mind, and your soul. So we must proclaim God's mercy. If we need of God's mercy, so is the world. But since you all look at Bampo and Koinatini, Tarka, Sakadi Mita, Karnar Bapong, Net the Kankraiko, Tarka, Sakadi Mita, Karnar Bapong, die. How will they hear unless we tell them? Came and I Lubante, Lutrate, all look at Bampo and the Pram. And I'm closing with this. Our sin is so great. But God's mercy is greater. Amen. Our sin is enormous, yet God's mercy is boundless. And God's mercy is available to everyone who call upon Him. Amen. Thank you so much and may God bless you until we meet again. God bless you.